ភាគីថៃបានបន្តបាញ់ប្រហារមកលើកម្ពុជាគិតចាប់តាំងពីវេលារំលងអាត្រិតថ្ងៃរហូតចូលមកដល់វេលាម៉ោង 8:00 នាទីព្រឹកថ្ងៃទី 14 ខែធ្នូឆ្នាំ 2025 គិតចាប់តាំងពីវេលាម៉ោង 2:40 នាទីរំលងអាត្រិតយោធាថៃនៅតែបន្តបាញ់ផ្លោងចូលក្នុងភូមិសាស្ត្រប្រាសាទព្រះវិហារនៅវេលាម៉ោង 3:10 នាទីទៀបភ្លឺយោធាថៃបានចាប់ផ្ដើមបង្កើនរថក្រោះនិងកម្លាំងថ្មើរជើងចូលមកបន្ថែមទៀតនៅក្នុងភូមិសាស្ត្រប្រាសាទព្រះវិហារនិងគាំទ្របាញ់ដោយបាញ់កាភ្លើងធំផ្សែងពុលនិងគ្រាប់បែកចង្កោមនៅវេលាម៉ោង 5:30 នាទីព្រឹកយោធាថៃបានបន្តបាញ់ផ្លោងដោយប្រើប្រាស់កាភ្លើងធំចូលទៅក្នុងភូមិសាស្ត្រប្រាសាទខ្នាចំពោះស្ថានភាពនៅក្នុងភូមិសាស្ត្រដទៃផ្សេងទៀតមានសភាពស្ងប់ស្ងាត់ប៉ុន្តែកងកម្លាំងរបស់យើងបានបន្តតាមដានដោយយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ជានិច្ច